ครับเล็กหน่อยครับเบอร์หมายอยู่อันนี้หรออันนี้อยู่บ้านกับโคตรกับครับกับออกไปโอเคระบองเป็นยังชั่วเขตได้ไหมยิงกันนะยิงรอยเบิร์กเนี่ยนะบ้านเนี่ยนะเธอระบองเนื้อเห็นตาได้มือว่ายังตายแล้วทำไมเลยยังไรแต่พี่มันละมุนพี่อัดพี่เธอเราเนี่ยป้าป้ามามาป้าป้าป้าชื่อป้าชื่อได้จิตใจละมูดึงนั่งเอาแต่ได้จิตใจแม่นเดี๋ยวอัดเมนเดี๋ยวอัดเมนละมูดได้ยังตาโอ้ยยังทุบจางเราจะเนี่ยอันนี้จะไหนเชียงเราพี่จังขับเลยจังจังสมัยก็จังเตาเราพี่จังว่าปัดเป็นยังละมูดเราโตจังจังขับลูกขับเตาปัดเป็นยังละมูดแต่เต็มมาละมูดจะจับหนุกปัดกับเขาท้อฮะเฮ้ยเอาไม้ประดับจะเตะไอ้เบิกเบิกคือไรต้นจังตะเปนไอ้ก่อนมาทำไมเอาเลยบนตาสัตว์แม่ของขับจังขับจังหมอจังโจหมอไอ้แต่บนกัดตะเชื่อมเจ้าคนกัดตะเชื่อมาไทยต้องกลับชนะมาไว้ยอดได้กลับร้ายเดี๋ยวมาโยงเนี่ยมาแล้วเลยเดี๋ยวมาตั้งเราตอนเดินทางไปเดินทางไปเข้าไปกระต่ายต้องเรื่องจริงหรอก็หมายเมื่อยงประมาณเรียนหรือล่ายงมาทานกันไปยืนเนี่ยใช้เงินตีเงินกันเอาเงินมันเป็นเงินสัตว์นะเอาเงินสบายโยบักเกมเอาลูกรับบ้านเอาเงินได้ตัวเนี่ยการนี้กับบัตรไอ้แก่นี่กับบัตรนี่โอ้บัตรนี่กับบัตรไอ้แก่วันนั้นวัดทานดำเจี๋ยอ๋อทานดำเจี๋ยยังไปโยยอนไอ้เงินน่าไรไม่ทานกุ้งไฟยังปลามุ้ยมุกអាយអានបុកបាយទឹកប្រទុំឬមួយគេទៅឲ្យតែបន្លែស្តើងដូចគេបាទប្រើមកយកតែបានអរ៉ៃដៃរស់ហ្នឹងមើលប្រាវិញអាហ្នឹងអាហ្នឹងអូមិនទៅត្រួតវិបាកហ្នឹងវាអស់តម្លៃហ្នឹងគាត់ណាម៉ៃហាន់ទឹកសក់មួយហ្នឹងនេះក្បတ်ហាន់ដើមចេកបាទនេះស្អាតអានេះបានថៃថៃមើលនៅអានេះបើសិនតែគេឲ្យយើងចូលទៅថៃលោកអត់ថ្លៃមួយនេះ 55,000 មួយតែជាថៃគេអត់គិតរឿងទាំងនេះគេថាគឺមិនទៀតបើលើកបិតកាប់ឆ្អឹងនៅមួយមែនអូនកបិតកាប់ឆ្អឹងនេះហ្នឹងឲ្យលើកមើលលើកមើលខ្ញុំអត់មួយចាំបាច់លើកទៅលើកមកបានវាឃើញណោអានឹងកបិតកាប់ឆ្អឹងមែនបាទបាទបានបានអូនមើលទាំងនេះអូនចង់បានកាប់ឆ្អឹងរាប់រយយូរអត់នេះគេថាតែខ្ញុំចម្លាញ់ដល់អស័យដែរក្នុងបាត់បាត់វាស្អាតអានេះអេសាទីប្រកបគ្នានេះមកបើស្អាតកោវិញឬអានេះចឹងឡើងស្អាតចេញហ្នឹងអានេះស្រាប់ស្អីគេអត់ណាអានេះក្បត់ហាត់សម្មឺអ្នកលោកតែអ្នកលោកសាច់ជ្រូកសាច់បីជាន់ណាអ៊ំព្រោះវាតាមរោនឹងស្នើវាដាក់ទៅឆ្លាច់បាច់ដាច់បាច់បាច់ដាច់មកស្នើមានអីមាននៅចានោះអានោះអានេះស្អីអីគេណោះចាននោះអូនអានោះចោកនោះនោះអាកាន់នោះអានេះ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 ហ្នឹងអានេះគេណាបាទចាប់ចាក់រុញស្មៅអូរុញស្មៅហ្នឹងគេមានតាពីបកាត់ចោកហ្នឹងហើយឃើញថាដាំដំណាំឬថាអូម៉ៃឡប់ចូលចិត្តដាំផ្កាយហ្នឹងបាទធ្វើស្មៅនៅផ្ទះឬមួយក៏អ្នកថែកោអាស្មៅជើងតកែយើងថែជើងតកែអូយើងចាប់ចេះយើងចាប់ហើយរុញហីបោកដីអានោះអ្នកថែសាក់អ្នកថែសម្លាញ់សាក់ហ្នឹងគោអត់ឲ្យគោថាអ្នកខ្លះចាំគោមកឯងយកទៅចងនេះ5ថ្ងៃឥឡូវឯងទៅឈោ5ថ្ងៃបានមួយម៉ោងចេញញើសអត់សុខភាពអត់ល្អបើចង់ឲ្យសុខភាពល្អមក9កន្លះ5ថ្ងៃជីកកង់តើនឹងអត់ជិះកាត់រោគ
្នុងមួយម៉ោង2ម៉ោងបាទអានោះវាធ្វើពួកកំដត់ធ្វើដល់គ្នាចេញអាសរីរាងកាយចេញមកអស់មកអស់ហើយចិញ្ចឹមមកជីវិតនេះមានអីមកហោះចាប់តាប់គោជុលម៉ាក់វាខឹងចឹងក៏មិនឲ្យខឹងចូលតែចងចោលកណ្ដាលវាតែមើលឲ្យកាច់គោម្ដងគេចាំសត្វគេចាំគេចងគេមានលក្ខណៈគេឲ្យទេឲ្យស៊ីតាមមកមកស្អែកអានោះស៊ីមកឆ្នាំគាត់នៅតែស្គមដែរមិនទឹកអត់លៀវទេអត់ឲ្យជារីកស្មៃហើយចាំចង់បានតែកំរៃតែអត់ខាតចាំលីរៃឈ្មោះអញ្ចឹងមិញគឺឈ្មោះគេដល់មកអាចជាងឈឹងឈឹងនេះអាចអាចធ្វើជាង5ដាក់ជាង6ដូចអំឯងមកខ្លះណាមកផ្សារឈ្មោះដូចជាង1ឯហ្នឹងពេលខ្ញុំឈ្មោះខាតអីពេលអោបតិចអោអោបខាតដែរចាំចង់កាប់ហ្នឹង1ម៉ាន់អាមុខតូច25អានេះខ្វាយអានេះម៉ាន់ហ្នឹង25អានេះនេះដៃ16ដៃក្បត់ទៅបាយបើអានេះអាក្បត់នេះអានេះរឹងខ្លាំងតែខ្ញុំលក់ស្គប់ឃើញចូលអាចចាប់ប្រដាប់ចោកនោះ1ម៉ាត់ប្រដាប់ចោកណា3ម៉ាត់ថ្លៃមែនណាថ្លៃជាងទីទៀតចាប់បាយបើ3នេះដាច់ណាអានេះអាចកាត់ថ្លៃ35ដងដែរចូលនោះចូលអីទេទីនេះមានថាមានថាមានមកតែសម័យឥឡូវបាត់ទលៀមណាតែដែលឮសោះពាក្យទលៀមណាខ្ញុំចូលអញ្ចឹងតែខ្ញុំស្គាល់ដល់ហើយណាពេញខ្នោកោដងកោដៃនឹងងួយ6,000 តទៅបាន 5,000 ទាំងទីមួយហើយទីខ្នោនេះមួយទៀតបាទខ្នោកោដងຕ້ອງអុយកោបាទកុំឲ្យបាក់ទៅជួលគេកោម៉ាស៊ីនវាថ្លៃបាទទីដងមួយ 1,500 យកទៅកោគេមួយ 1,000 អញ្ចឹងសរុបតោះ 2,000 អញ្ចឹងយើងទីខ្នោនេះមួយមកចំណាយ 25,000 ហ្នឹងយើងយកទៅកោដងផ្សេងផ្សេងមកផ្ទះបាទស្អាតដែរបាទមានមីងនេះឥឡូវដាក់ខ្ញុំដល់ខ្មែរហើយដាក់ចែកមើលនេះបងខ្ញុំវាមានលិខិតហ្នឹងមានមួយណាអមឃើញអត់របស់ខ្ញុំហ្នឹងមានដូចអ្នកនិយាយតាមមាត់អត់ណែមុននឹងមើលយើងមើលរបស់គេស្អាតទេណាគាត់ណាឈ្មោះគេធ្វើ 35,000 ដែរគាត់គេឆ្លាក់ជាឈ្មោះម៉ៃប្រើចឹងហ្នឹងហើយប្រើម៉ៃចាស់ប្រសាយតាមរហូតប្រើចុះម៉ៃបើអស់5ឆ្នាំគាត់គ្រប់ម៉ៃ 30,000 ទៅអីទៅប្រើអស់ម្លាយលុយតែលក់អាចបាត់ចាស់សតតែសំសំទោជាងលក់នេះមួយបាទខ្លាញ់ណាស់អានសាអានសាក៏បាត់ខ្ញុំវាយអោយហ៎បើនៅតាមវត្តគេថាជួងមិនលឺមិនស្មើនឹងកាយក្បត់ទេស្រួយហើយម៉ៃចាក់យកអាដែកល្មកដែកវេទៅវាយហ្នឹងមកវាយងាត់វាមិនស្ពិនលឺអញ្ចឹងហ៎នេះបើដងដែកខ្ញុំរើសឲ្យនេះយកលើគេនេះអត់មានណាដាំជាងកំពេលអានេះមានដៃរឹងទេដៃទន់អានេះម៉ៃចាំមើលគាត់តែយើងវាយក៏កំពិតដែរតែបើអានេះខ្ញុំឲ្យម៉ៃវាយប្រាំឲ្យញួរក៏វាអត់ទន់ទេរឹងចូលអានេះខ្លាចជួននោះវាអត់ទេនេះក៏ហៅដៃទន់បើដៃមិនចូលវាអត់ចេះបាក់ដែរទន់បើអានេះចង់ព្រូណា20អ្នកក៏វាយក៏មិននេះដែរប្រាំដាច់អ្នកលុបដាច់អានេះបាទអានេះគឺថានេះខុសគេមកលេងអានេះដូចថានេះ10ពុទ្ធនេះបាន12វាគុណភាពបាទអត់ជាមិនតិចមើលសុំសួរមួយកន្លែងណាអានសាក្បិតសា
អង្សាអង្សាក្បិតនៅកន្លែងណាណាណាសាក្បិតសានៅក្នុងនេះនេះអាចចលូនវាអស់មកនេះមើលខ្ញុំវាអត់មានឥឡូវចេះខ្ញុំចំណាយនេះមួយតែយើងអត់ឃើញចេះណាចេះវាពាក្យពាក្យអីហ្នឹងអត់វាស្គាល់តែមួយយើងស្គាល់លេខតែមើលថាដែរតអានមើលនេះនេះដាក់ណាអត់ចាពួកខ្ញុំមកដែរប្រាប់ពីពួកអាខ្ញុំអ្នកតែងខ្លះថាឆ្លាញ់មួយណាជាមួយនេះប៉ាមានសោះហើយអត់ហើយប្រាប់ហើយយកកាប់ដល់រសអទេហ្នឹងដៃអានិយាយអីក៏បានកាត់ឲ្យមើលឡើងបានបានហ្នឹងឆ្លៃ28តែខ្ញុំលក់ឆ្លៃម៉ែឯងចេះ25ឥឡូវចេះអានេះលក់ឲ្យម៉ែក៏35អានេះ25អូខេយកនេះ20000ខុតអឺអាណាយករបស់ល្អ20000នេះឃើញទេរបស់ល្អតែគេសាក់ចឹងវាយម៉ាំងរៀងហើយហើយថាតែទុកហ្នឹងខ្ញុំខាន់ហ្មងមិនអត់ថាធ្ងន់អានោះធ្ងន់ពេកអរេម៉ែយកអានេះអានោះបានតែមហូបមន់ទៀតទេអានេះវាបានទាំងអស់អរេកាប់អត់រួចទេដៃវាលើអត់រួចទេហ៎លើអត់រួចទេតែសល់តែមួយហងអត់ទៅវាលើអត់រួចទេលើអត់រួចហើយចាំទៅលើ3នេះហើយនៅ3នេះទៀតទៅលើតានេះបាននឹងបានអានេះម៉ែឯងអាចស្មៅដីឯងកាប់ចំបាច់ខ្លាញ់យោទេអូយគ្មានដីកាប់ទេមានអានឹមនេះទេបើមានដីកាប់ដើមពេញមានដីណាកាប់លោកហើយផ្ទះមកដីហ្នឹងមិនមានយោទេគេដូចឡានទេបាទអឺនេះអានេះយោឯងស្មៅចង់អាចង់អាចធ្វើចាស់នេះដាក់បោថ្មីជ្រើងក៏បានហើយចាំស្អិតបើដៃអត់ណាដាក់ទៅលើអូវវាអស្័យវាអត់ទេអីអល់ចង់ឲ្យសកាត់មិននេះដៃរឹកសកាត់ចេញដៃមកកាត់ដៃជ្រៀងអូអារ៉ៃមិនទៅលេងមួយកាត់មិនខ្លាចទេហាត់ពីស្បៃស្រួលទៅលៀងក្បတ်ណាកុំទៅលៀងផ្ដេកចាចាំផ្ដេកចឹងអត់តែគេបីតែពុតឲ្យតែពេលគេចាក់មុខគេផ្ដេកតិចនឹងដូចឡាមម្ដងប៉ាសណាដៃទៅនឹងបាទលេងខ្លះលេងគ្នាទៅនេះយូរយូរអាមុខអាមូនេះទៅហិតទៅដឹកផ្ទះខ្ញុំចង់ទៅប្រកួតអត់ព្រមអាហ្នឹងច្បាស់ពេញតម្លៃប្រហែលក៏ខូចដែរអូនវាធ្វើមុខវាទៅមូលបាត់បាត់គេធ្វើស្ដាំដូចក្តារធ្វើបើគេជួយរបស់គេទេណាប្រើចាអាយគេស្លៀងមិនមកជួយប្រាប់មកគេស្លៀងមិនអូក្បាត់គេស្លៀងមិនប្រាប់វិធីស្លៀងក្បាត់ចង់ឲ្យមុតម៉ែមានខ្សែក្បាត់ស្បែកអាខ្សែក្បាត់យើងហ្នឹងអាយើងស្លៀងហើយចេះអានេះអូថតថ្មចេះហ្នឹងហើយយើងដាក់ទាញមករោមុខយើងចេះហ្នឹងហើយទាញចេះទាញហើយយើងដាក់ផេងហ្នឹងទាញទាញទាញមកវាមុតហើយតែពេលនេះអឺយើងនេះអូចេះដាក់ទឹកឲ្យជូតចេះអានឹងផ្ដេកណាបាទហើយទាញម្នាក់ហើយផ្ដេកមករោមុខយើងទាញមករោមុខយើងចេះមុតវាមុតទៅចឹងវាមុតទៅតាមធម្មជាតិតែនៅខ្លះគាត់អាបើតគួតយកចឹងគេបាញ់វាយក្បត់ធ្វើអីគេតគួតតពៀងគេបាត់ហើយអាជួរហ្នឹងបានបោកខាត់ជាមួយខ្សែក្បត់ទៀតខ្សែក្បត់ទៀតហ្នឹងគឺថាខ្សែក្បត់បាទចង់ឈូតកណ្ដាលដូចឡាមក៏បាទចិត្តថាអីគេមិនធ្វើអញ្ចឹងអាហ្នឹងគេហៅខេតឡាត់ដូចយើងធ្វើកន្ទាវសុបចឹងប្រហែលលោកកន្ទាវមកយកហើយអត់មានណាតរោចាំទូខ្ញុំលក់ក្រោយលេងគាត់ណាតរាមជួរអាហ្នឹងចឹងរបស់គេមនុស្សគេចូលចិត្តរបស់ល្អដូចមហោកាទៀលចឹងកលុកាទៀលខៃឬអម៉ែខ្ញុំលួយមួយថ្ងៃលក់បាន7លានអាណាដែរមានហើយកាទៀលខ្មែរយើងដាក់ទៅលេងធំអាទឹកស៊ុបហុយផ្សែងហើយដាក់គ្រឿងក៏មិនឆ្ងាញ់កាទៀលនោះថាអឺស៊ីកាទៀលដាក់គ្រឿងជុកមកគេធ្វើមកឆ្ងាញ់ហើយដាក់ហ្នឹងឬចេះអាដូចទឹកជ្រលក់មកចឹងអាគេថា
ទិញមឹកសុំទឹកគេលក់យកទៅហូបបាយណែវាចឹងអានឹងលក់ដាច់ដូចអូម៉ែទីនេះដូចកូនឯងខ្លួនហាងហ្នឹងណាអត់តនិយាយប្រាប់ក្លែងនេះមួយផងថាដាក់ខ្សែក្បាត់ហ៎ខ្សែក្បាត់យកទៅគ្រប់ហ្មងខ្សែក្បាត់ទៅចេះអារួមខ្សែក្បាត់ទៅនេះខ្សែក្បាត់ស្បែកហ៎ម៉ែអូអូបរើចេះអូទៅអូមកអានឹងយើងស្លៀងរួចណាបាយរបស់យើងទៅលៀងគឺហើយយើងអូយើងអូមុខវាឲ្យមុខមុខវាម៉ត់ដូចយើងធ្វើធ្វើមុខហ្នឹងយើងមានខាត់ក្រើមហើយយើងមានអាម្យ៉ាងទៀតបាត់ទៅលើមកបានស្អាតក្បាត់ដូចគ្នាមិនមែនចេះទៅដល់ឲ្យវាពុតទេខ្សែក្បាត់យកខ្សែក្បាត់ស្បែកផងខ្សែក្បាត់ស្បែកយើងអូទេអូអូដូចខ្ញុំដែរអូអូមកអូអូស្ទូស្មាច្រើនដងហ៎អូអូទៅយើងយកក្រដាសស្លឹកផៅហ្នឹងមកឆូតមើលមកតាដាច់ទៅផៅហើយស្អីក៏មាននៅដែរចឹងយើងសលៀងរួចហើយបាទយើងមកច្បោចនឹងនឹងខ្សែក្បាត់ហ្នឹងបើយកទៅសលៀងរត់តាមមុតអូម៉ៃគិតឯងស្រួលស្អែកមករោយើងចែគេគេចង់ភ្លេចគ្នាឥឡូវអត់ដៃស្គាល់សាក្បាត់ទេមើលបង្ហាញសាក្បាត់នៅកន្លែងណាសាក្បាត់បាត់សាសាក្បាត់ទៅវាយចៃអរេបាច់វាយគាត់ច្អល់ហ្នឹងបាច់អល់ហ្នឹងនៅក្នុងហ្នឹងនៅក្នុងហ្នឹងអាច្បោចទួតហ្នឹងឯងបាទចលុញតូចមានហ្នឹងណាសាក្បាត់ហ្នឹងបាទអញ្ចឹងបានចាស់ចាស់គេនិយាយថាអានសាហ្នឹងមិនងាយវាយណាធ្លាប់សាហើយបាទ3ភ្លើងអស់ទឹក2ផ្ទាល់ហើយដៃឡើងចេះឡើងតែពេលយើងវាយយើងមិនព្រឹកបាទតែយើងក៏ដែរវាយចាចុះនេះក៏ខ្ញុំមកពីមក11វាយអត់ទៅអាវាយអត់ណាស់តែអូអញ្ចឹងបាច់ធ្វើជាដៃអញ្ចឹងពេញវិញឆាក៏មានហើយពេញវិញតែកំបិតនៅក្នុងអូចេះវាយកបិតណាឲ្យតែចេះវាយកសាហ្នឹងអូខេអ្ហាវាយវាយកសាមិនវាយបញ្ចូលដងឬវាយយ៉ាងម៉េចមកដុំនេះអូម៉ៃវាយចេញឡើងវិញហ្នឹងមិនអស់ចាវាយណាបាទវាយឲ្យចេញកទុយកសាហ្នឹងហ្មងឯងអត់ទេយើងអត់ចេះវាយវាយទៅវាយមកនៅប៉ុណ្្នឹងអាដែរហេម៉ៃដុត50000 50000ហើយយើងវាយមិនគេចឲ្យវាយយ៉ាងម៉េចឲ្យវាយចុងស្រួចចឹងដៃផ្សេងហ្នឹងមកធួលទៅនេះមិនដឹងយើងទៅវាយដែរវាយអត់ដូចគេអើគេវាយនៅដៃមកមកឯងវាយបាចាប់ចូលអានេះអាថាសាឡំមានតែមួយមួយទេនឹងបើប្រាំឥឡូវចេះឲ្យតាំងពីនឹងឲ្យចឹងតែ3នោះមកចុះ3រកមកដូចហ្នឹងអត់ឡេប្រើយូខូអេអត់ជាប់ហាន់ផ្លែទៅអត់មុតនេះក្បတ်តែខ្ញុំមិនអានេះខាងនេះដែលសាច់លាសាច់ស្ដាងធ្វើអីលើវាខ្ញុំចេញនឹងក្បတ်ដែរតែខ្ញុំចេះតិចហើយអានេះអត់យកទេនេះយកយកខំពេកយកធន់ហ៎ធន់មិនធន់អត់ចាស់អូនលើអត់រួចយកអានេះមួយទៀតយកឲ្យក្រោមទេក្រោមបាតរបស់ទៅចាចេញមកព្រិចនេះខាងកោនោះក៏មាន20រៀលចេញមកផ្លែតខាងកោនោះក៏មានបាត់យើងនេះនៅក្រោមណាបងបាត់យើងអាខ្មៅហ្នឹងឥឡូវគាត់ថាចេះឥឡូវចាក់ខោតចឹងឥឡូវជាងចាក់ដើមនេះខ្ញុំដូចថាឥឡូវខ្ញុំនេះទៅផ្ទះហើយខ្ញុំទៅយកចោលខ្ញុំយកលុយទៅសងគេហើយស្មៃជាមើលមកវិញខ្ញុំលក់ឡើងដែរហ្នឹងដល់ដល់ម៉ែមាននិយាយថាអូនចង់បានអាដូចខ្លួនឯងរឿងឲ្យមើលល្អមែនដែរតែគេហៅរូស៊ីគេថាមានមូលណាស់ណាស់ណាស់ឲ្យហើយនឹងអត់ចិត្តហើយតែខ្ញុំរើឲ្យ
អានេះដាក់ចោលដាក់ចោលខ្ញុំជាខ្ញុំកបអានេះឥឡូវម៉ែគឺបាត់ទៅម៉ែប្រើកាតអស់ឥឡូវចេះលក់ឲ្យម៉ែ 20,000 បាទឃើញចាញ់អត់ទើបតែឈូចឹងមានហើយបោកគេផងឆ្លាញ់ដែរតែអត់ហេអូដូចតែឈូអានេះអត់សកត់ទេណាតែតែពេលនេះតែពេលយើងគាត់តែរៀងប្តេងបន្តិចសកត់ស៊ីជ្រៅអានេះឈើចឹងរំម៉ាយកម្មមានដល់ទៀតមើលអានេះ25,000 ទេអានេះខ្ញុំលក់ឯណាក៏25,000ដែរអូ25,000ចូលឥឡូវនេះចូលឥឡូវនេះចូលតាំងបោកមាននេះបើអត់ឥឡូវជឿម៉ែយកម៉ួយមួយបើយើងថាតែបោកក៏អស់ដែរទីកន្លែង2000ទៅ25វាអត់មានកន្លែងសៀតណាអត់មានវាមានកន្លែងសៀតខ្ញុំឃើញរបស់កន្លែងនេះខ្ញុំរើសឲ្យសម្រាប់អ្នកដែលធ្វើត្រីរាប់តោនជួយយើងបានបន្តែយកទៅលៀងឲ្យគាត់ស្មានតិចទៅរុំនំល្បីមកយើងក៏អត់ជួយគ្នាខ្លះតិចទៅมันសលៀងតែមកបន្តអ្នកលក់អាវាស្លែបាយតិចទៅស្លោទៅមកទួយខ្ញុំ